អូយបើយើងមុនមកចេះកចេះអូយបញ្ញាប់ទៅណាហងអញតែខ្វាយសិនមើលដឹងស្អាតទៅណាមុខដូចស្រីខូចចឹងស្រីខូចតាថ្ងៃស្អីគេមុខនឹងស្រីតូចនេះអូលោកផ្លែលោកផ្លែលោកផ្លែចេញលោកផ្លែចេញមានកាយផងខ្ញុំមកដាក់ពាក្យបណ្ដាំងសាប់ទៅយកកដាក់ពាក្យបណ្ដាំងខ្ញុំតិចបាទលោកនេះមកចង់ប៉ឹងអីប៉ឹងខ្លួនឯងប៉ឹងពីបាត់អីប៉ឹងពីបាត់ខ្លួនឯងអានៅកំមុំចាកាលនៅពីក្មេងគេចូលស្ដីទៅតាំងបាក់ល្ងាយបាក់ល្ងាយប៉ុន្តែខ្ញុំមិនយកអូយអាណាគេប៉ឹងខ្លួនឯងមិនទេតើទៅវិញយកប៉ឹងឲ្យទេបើអញ្ចឹងខ្ញុំបដូរពីប៉ឹងក៏បានដែរខ្ញុំប៉ឹងបបោទូទាំងសកលលោកពីបាត់អីប៉ឹងពីបាត់ពួកវាមិនមកចូលស្ដីទៅតាំងខ្ញុំម្ដងទៀតអូយឈឺក្បាលណាលោកអើយតើសែនដាក់ពីប៉ឹងឲ្យអីមួយអីជួយសុកបានទៅបោះកោជូហ្វាហ្វាដាក់ខ្លះសែអត់ជាឆ្ងាញ់ដល់បេះដូងយូនៅយូដើរស្រឹកស្រឹកចឹងតែមិនប្តីលេងក្បាលចោលហ่ะណែខ្ញុំមិនលេងលោតោមិនមកអាយឯងក្បាលទេហើយមកហ្នឹងមានមើលឆ្វេងមើលស្ដាំអត់តិចប៉ូលីសតាមដានអូយគ្មានប៉ូលីសណាមកតាមដានទេខ្ញុំមកស្កាត់ស្ងាត់ណែនិយាយហ្នឹងឯងខ្ញុំឃ្លានលេងណាមកលោកតោចាញ់ហើយ Happy លោកតោចាញ់ហើយចាត់កត់វូគេលេងលោតោតើហត់សុំគេលេងដែរសិនអ្នកអើយនេះនេះអូយអាណាគេរស់ស្អីនោះអញកំពុងតែលេងលោតោបើកទ្វារតិចមើលស្អីតែហាមីកាសៃសុំលេងដែរមកអេមិនឲ្យលេងទេណែឯងកុំចាស់ហ្នឹងកុំចាស់ល្មិចនេះឃើញពួកណែឯងមានម៉ាយដែរតៃណែណែណែកុំយកប្រៀបធៀបគ្នាកុំចាស់ផ្សេងមានម៉ាយផ្សេងកុំចាស់ហ្នឹងណាមិនឲ្យថាគេអត់យកប៉ុន្តែមានម៉ាយនេះឲ្យមិនឲ្យគេយកឲ្យតែគេបោះបំចោលហាឡើងឲ្យលេងអត់អត់មិនឲ្យលេងទេជំងឺអញទៅដល់ប្លីថ្មងមកណែអូយលោកស្រីចាប់បានលុយទេលោកស្រីមកតាមយើងលោកស្រីលោកលៃលោកលៃបាទបាទមានកាយដែរលោកស្រីខ្ញុំមកប៉ដឹងនាងនេះហ่ะវាលុយលៃខ្ញុំ3000ដុល្លារលោកលៃចាប់វាដាក់គុកអ្ហ៎តន់ដឹងក្បាលដឹងកតុយហ្មងចាប់គេដាក់គុកឲ្យលោកស្រីសួរនំសិនសួរនំអីយ៉ាងមើលបងបងមកលុយលុយលោកស្រីមែនអត់អូយបងអើយខ្ញុំនៅជាមួយគាត់យូរហើយគាត់មានកូនចំពោះខ្ញុំណាគាត់ជួយសង្គ្រោះជីវិតខ្ញុំគាត់ប្រៀបដូចជាម្ដាយទី2របស់ខ្ញុំអញ្ចឹងហើយមិនថ្ងៃមុននេះហ่ะពុកខ្ញុំគាត់ឈឺធ្ងន់ចាំត្រូវការលុយខ្ញុំមានបំណងចង់លុយលុយគាត់ពិតមែនព្រោះថាឃើញលុយគាត់ទុកប្រហែផងហ៎អូអញ្ចឹងបងឯងលួចហ៎អត់ទេខ្ញុំគិតចុះគិតឡើងហើយថាធ្វើអញ្ចឹងវាមិនសមទេព្រោះគាត់មានគុណចំពោះខ្ញុំណាអូអញ្ចឹងបងឯងបានលួចទេអត់ទេខ្ញុំលួចធ្វើមិនអោឈឺអីឃើញដែរខ្ញុំថាលួចគេលួចហើយមកមកតាមយើងអូយលោកស្រីលោកស្រីវាបានលួចទេលោកស្រីអូយឃើញអត់មានអូននឹងដល់ហើយឪពុកឈឺតែលួចលុយគេត្រូវគេចាំតន់សែកុំមិនញ៉ៃពេកធ្វើរឹងប៉ឹងតិចមើលប្រចាំជាជូនគេឃើញណាលោកប្លេលោកប្លេលោកប្លេបាទមានការអីខ្ញុំមកប៉ឹងប៉ឹងណាគេទៀតហើយប៉ឹងអ្នកស្មៃអ្នកមួយអ្នករ៉ាអ្នកភ័ក្រទាំង4ទាំង5អ្នកហ្នឹងណានាំគ្នាលេងលោតោនៅផ្ទះអ្នករ៉ាហ៎មែនទេចាទៅចាប់ពូវាទៅអងមកសែកលោតោចាញ់ហើយបាទមកអូយពីណាគេគោះទ្វារនោះហ៎សង្ស័យតែអ្នកបានទៀតបងមិនអាយលេងឯងក៏ខំម៉េចមែនតើមើលយឹមទៅចេះម្ដងមើលកាន់ណែនេះ
តាចូលចាប់លោកនាយអត់គេដូចសិនទៅតាហោះតែគេឈប់រត់ទេហត់ទេនោះនាំគ្នាគួយស្ដោកតោះបាទយើងចូលចាប់ចូលដាក់បរិហាញខ្លួនបរិហាញ5សិនឆ្លោពួកវាឃើញហើយញ៉ែបានប្តីគីឡូលែងមានអ្នកដៀថាកំមចាស់ទៀតណាមួយណាលើស្អាតមែនវិញវិញត្បិតតែកំមចាស់មែនតែកំមចាស់នេះដូចកំម8ដណ្ដប់អញ្ចឹងអោពិតមែនហើយពិតមែនហើយអ្នកវ៉ាន់ណាកំម8ដណ្ដប់មិនបដូរតែងងនេះខ្ញុំប្រាប់ឲ្យហើយខ្ញុំស្រឡាញ់អ្នកវ៉ាន់យូរណាដែរយូរជាងខ្ញុំស្អីខ្ញុំនេះស្រឡាញ់អ្នកវ៉ាន់យូរឲ្យតាំងពីកំម8ដណ្ដប់អូអត់ទេអនាគតប្រពន្ធខ្ញុំទេអេពូនលោកម៉ែពូនខ្ញុំអាពូនលោកឲ្យលោកមានពូនណាពូនងងនេះពូនខ្ញុំដាក់ជូរអើយអ្នកអានអើយអូញ៉ាំអីហ្នឹងក៏ស្អាតមែននោះអ្នកវ៉ាន់ណាបាញ់ខ្ញុំចូលដឹងយកខ្ញុំអត់បាញ់យើយតែអ្នកលើហ្នឹងចាំយកខ្ញុំណែយកខ្ញុំណាខ្ញុំណែខ្ញុំហាក់យើងលើកលែងឯងម្ដងតែមិនមានលើក្រៃយើងភាពនេះឲ្យចាប់ដាក់កុកឯណាចាលោកស្រីខ្ញុំភ្លេចគុណលោកស្រីទេណោះខ្ញុំទៅយកខ្ញុំណែយកខ្ញុំអូណែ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 ស្រីព្រឿងតើនោះហេលោកថាអ្នកស្រីព្រឿងនឹងមេម៉ាយហ៎ណែមិនមែនមេម៉ាយធម្មតាទេណាមេម៉ាយនេះមេម៉ាយស្ដុកសបោទ្រពណាអាម៉ាយចឹងទៅចាំឲ្យទៀតបញ្ញាលោកស្រីព្រឿងទៅមកទៅតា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 អ្នកស្រីព្រឿងហ៊ានកាត់មុខកាត់មាត់ខ្ញុំផងហ៎ជួយមើលខ្ញុំទៅប្តឹងប្លេះហ៎អូយតាដៃព្រឿងថ្ងៃនេះស្អាតដល់ហើយនេះម៉ែណាម៉ាអាប់ឡាងណាស់នេះដោះសំភីមកលើកលីដាប្លុកឃីងបាត់តែមេដៃលើកក្រោយជប់លេងទៀតលើនៅចាកុំចាតែមាត់ប្រយ័ត្នតែថ្ងៃក្រោយខ្ញុំឃើញលេងទៀតខ្ញុំចាប់ញាត់គុកអស់លោកលេលោកលេអូយហើយវាថៃទៀតហើយខ្ញុំមកប្រដឹងអ្នកស្រីព្រឿងពីបាត់អីអ្នកស្រីព្រឿងហ่าកាត់មុខកាត់មាត់ខ្ញុំដើមហេតុវាយ៉ាងម៉េចអូយពីដើមហេតុមកមានប្រុសប្រុសមកវងមកតាមញ៉ាយខ្ញុំខ្ញុំស្មានតលាចាក់ភាពកំមចាស់ត្រឹមនឹងហើយមានណាអ្នកស្រីព្រឿងមកកាត់មុខកាត់មាត់ខ្ញុំឥឡូវកំមចាស់ទៅតែលោកប្លេជួយធ្វើអន្តរាគមន៍ឲ្យខ្ញុំផងណាអើយមកសែទៅមើលតិចមើលបាទលោកប្លេមកទៅគាត់ទៅទិញចំណាប់អារម្មណ៍ពីខ្ញុំមើលទៅពួកគេតែញ៉ាយគាត់ដោយចិត្តគ្មានការបង្ខំអញ្ចឹងខ្ញុំអាចចាប់គាត់បានទេព្រោះគាត់គ្មានអីខុសច្បាប់លោកប្លេមិនចាប់ទេទុកឲ្យខ្ញុំចាំអូយនេះណែអូយមិនកុំឲ្យដល់ស្អីខ្ញុំកុំឲ្យដល់ស្អីខ្ញុំហេហេបានមកបានហើយហេហេបានហើយកុំហៅណាមកកុំហៅណាមកបានហើយហេអាយអាយចាំអាយខំស្លាប់មកចាប់ផ្ទះគ្នាបោសសំអាតឥឡូវណាអឺ
លេខតើយអើយូរតែដឹងមកសាទៅប៉ោវិញ